តអនុញ្ញាតខ្ញុំបានសូមធ្វើសេចក្តីការបន្ថែមពាក់ព័ន្ធនឹងលទ្ធផលការត្រាស់សេខ្សាច់វិញម្ដងបាទខ្ញុំបាទសូមបញ្ជាក់ថាចំណុចផ្លូវ16ម៉ែត្រយើងបានត្រាស់សេស្អាតហើយក៏បានបោះលំរុយរួចជាស្រេចបាទឥឡូវនេះខាងផ្នែកគ្រឿងចាក់មកដល់ពេលនេះគាត់កំពុងតែធ្វើការឈូសឆាយត្រាស់សេនៅលើផ្លូវរវងមូលទៅបន្តទៅផ្នែករវងមូលទី2គឺទីរវងមូលធំបាទរហូតទៅដល់ចុងដីតែម្ដងបាទនេះជាលទ្ធផលរបស់គាត់ដែលបានត្រាស់សេយើងឃើញថាមានសភាពរៀបស្មើស្អាតប៉ុន្តែមិនទាន់បានយក 100% ទេបាទខ្ញុំបាទសូមរាយការណ៍ទៅត្រឹមហ្នឹងបាទផ្នែកប្រទេសខ្សាច់បាទអរគុណ